ជាដំបូងខ្ញុំបាទសូមគោរពជំរាបសួរលោកគ្រូនិងបងប្អូនផ្នែកសកាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះគឺជាយប់ថ្ងៃអង្គារ5កើតខែភគនឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2021ក្នុងវីដេអូនេះផងដែរខ្ញុំបាទវណ្ណៈសំឡូតសូមបង្ហាញនៅលំហាត់ video 101មេរៀនទី4ស្ដីអំពី aperture ឬក៏ f stop តែក្នុងនេះគឺជាទំហំប្រសិទ្ធភាពនៃកាមេរ៉ាអញ្ចឹងតម្រូវការនោះគឺថតចំនួន5ប៉ុតដែលជា file raw ហើយមួយនេះគឺ bug aperture នៃកាមេរ៉ារបស់គ្រូណៃបើបន្ថមអស់ប៉ុណ្ណោះហើយថតរូបមួយនេះមនុ ไอทีพีនោះគឺបាត់រកភាចរហ16ឬសំទោសគឺ aperture មួយលឺ16ថតក្រៅផ្ទះតោះរ வை ក៏បានដែរហើយកនេះគឺថតទឹកបាញ់ទឹកជ្រោះឬឲ្យមានទឹកហូរជាងយើងថតតែនៅក្នុង av mode ចំណុច k នេះគឺថតនៅខាងក្រៅផ្ទះថតទីក្រុងឬទេសភាពឬចរាចរណ៍តាមដងខ្នលហើយ setting គឺស្រេចតែខ្លួនឯងទេតែថតនៅក្នុង AV mode ដូចនេះចំណាយអង្កជុងក្រោយនេះគឺថតភ្លើងទៀនតែប្រើនៅក្នុង AV mode ចំពោះ setting ផ្សេងផ្សេងគឺស្រ័យលើខ្លួនឯងនេះស្រ័យដាក់ខ្លួនឯងតែប៉ុណ្្នឹងទេចំណាយឯតម្រូវការធម្មតាបន្ទាប់នេះជុងក្រោយនេះគឺថតចំនួន5ប៉ុស្តិ៍ដែលនៅក្នុង AV mode ចឹងថតឲ្យໄວក៏បានដែរតែគិតថាស្អាត ថតទៅអូខេអញ្ចឹងប៉ះប្អូនផ្សេងគ្នាអូខេអញ្ចឹងតម្រូវការផ្សេងផ្សេងទៀតគឺនៅក្នុងនេះត្រូវអូខេអញ្ចឹងខ្ញុំសូមបង្ហាញនៅរូបដែលខ្ញុំបានថតអូខេអញ្ចឹងនៅក្នុងរូបនេះគឺរូបទី1ដែលខ្ញុំបង្ហាញនេះអូខេរូបនេះគឺជាបងច្នោមួយរបស់ខ្ញុំហើយខ្ញុំថតនៅក្នុងផ្ទះហើយមូលហេតុដែលខ្ញុំថតនៅក្នុងផ្ទះនេះគឺវាងាយស្រួលសម្រាប់ តើខ្ញុំទីមួយពនលឺលឿងក្រក្រានហើយខ្ញុំគិតថានៅក្នុងផ្ទះវាស្រួលសារ៉េហើយនឹងពេលយប់ផងដែរខ្ញុំថតពេលយប់អូខេចំពោះរូបថតមួយនេះគឺមានទំហំរដោ30.3មេហើយ aperture ដែលខ្ញុំបើកគឺបើកទាំងអស់ដែលវាបានបើករហូតដល់22 f stop ឬក៏ aperture ហ្នឹងគឺ22តែ ISO គឺ400ទំហំ ធំវាគឺ6000 *នឹង4000ដែលជាប្រភេទ faro ហើយរូបភាពបន្ទាប់នេះគឺខ្ញុំថតនៅនៅសួនកាណាលីយ៉ាតាមមកដោយផ្លូវវែងស្រេងហើយខ្ញុំគិតថាវាទេសភាពស្អាតនិងមនុស្សច្រើនខ្ញុំក៏យកទីតាំងនេះថតដែររូបមួយនេះគឺមានទំហំ20សំតោះគឺ33.6មេហើយ aperture ខ្ញុំបើកវា16 តែ ISO ខ្ញុំដាក់វា800ទំហំដណ្ដារទេគឺ6000គុណនឹង4000ហើយជាប្រភេទ f-raw ដែល auto focusing គឺខ្ញុំប្រើ manual រូបបន្ទាប់នេះគឺរូបនៅកោះពេជ្រហើយមូលហេតុដែលខ្ញុំជ្រើសនេះគឺវាត្រូវនឹងតម្រូវការដែលមានអឺទឹកហោនេះគឺដូចជាទឹកគេធ្វើនិយាយទឹកជ្រោះកូនទឹកជ្រោះធ្លាក់អូខេទីតាំងស្អាត មានពលືគ្រប់គ្រាន់អឺរូបនេះផងដែរគឺខ្ញុំប្រើ aperture ឬ f stop ហ្នឹងគឺ16ហើយ ISO 200ទំហំគឺ6000គុណនឹង4000 auto focusing ហើយជាប្រភេទ faro ចែរូបបន្ទាប់នេះគឺរូបនៅកោះពេជ្រនេះតែនៅតឡេតែខ្ញុំថតទៅត្រោយម្ខាងទៀតហើយមូលហេតុគឺឃើញថាវាមានពលືចាំងពីត្រោយម្ខាងក៏នឹងនេះគឺតឡេ ហើយនេះគឺអតុបទិសចរចម្ពោះ S top គឺខ្ញុំប្រើ16 ISO ខ្ញុំប្រើ900ហើយទំហំ file គឺ4 6000គុណ4000ជាប្រភេទ file raw autofocusing ខ្ញុំប្រើ manual ចែកចុងក្រោយនេះគឺភ្លើងទៀនហើយភ្លើងទៀននេះគឺទីតាំងគឺថតនៅក្នុងបន្ទប់ព្រោះវាខ្ញុំគិតថាវាថតវាយប់ហើយងាយស្រួល គួយស្រែហើយវាអត់មានខ្យល់រំខាននៅធ្វើឲ្យទីអានលុតចម្ពោះ aperture ឬក៏ f stop ខ្ញុំប្រើ8ឬ8ហើយ ISO ខ្ញុំប្រើ400ទំហំគឺដូចមុនដែរគឺ6000គុណ4000ហើយ autofocus settings គឺខ្ញុំប្រើ menu អញ្ចឹងចម្ពោះចំណុចធំមួយនេះគឺខ្ញុំរូបនេះគឺមានជាមួយ5ហ្នឹងហើយហើយខ្ញុំសុំបើករូបបន្តទៅទៀតអូខេ ចឹងបន្តមកទៀតហ្នឹងគឺខ្ញុំសូមបង្ហាញរូបនេះទី1នេះហើយរូបទី1នេះគឺខ្ញុំប្រើខ្ញុំបានថតវានៅក្នុងកាណាឌីយ៉ាហើយនេះគឺមូលហេតុដែលខ្ញុំជ្រើសរើសទីតាំងនេះគឺទី1វាមានម្ពូនជា파តើនេះហើយវាសបត្តិភាព នៅក្នុងនេះគឺមានសន្សកយាមតាមអមផ្លូវនេះអូខេហើយចំពោះរូបនេះគឺខ្ញុំប្រើ aperture 29តែ ISO ខ្ញុំប្រើ8 800 ហើយទំហំគឺដាដាទេ6000គុណ4000ដែល quality គឺ image ហ្នឹងគឺ profile raw សម្រាប់រូបទី2នេះគឺក្នុងសួននៅពេលងងឹតហើយខ្ញុំចិត្តត្រឡប់មកផ្ទះវិញខ្ញុំឃើញថ្ងៃលើកនេះក៏ចាប់ផងកេះហើយដូចគេវា is art រូបភាពមួយនេះគឺខ្ញុំ set aperture ទៅមួយលើ16ហើយ ISO គឺមួយ800 ចំណ okay, um, no okay. ែក <ambition> ដ okay. ំណុំរូបភាពនេះគឺ6000កូន4000វាជាប្រភេទ file raw ហើយ autofocusing ខ្ញុំប្រើ manual ហើយខ្ញុំថតវានេះគឺកាន់អត់ប្រើ try for អីទេគេរូបបន្ទាប់នេះគឺទី3នេះគឺក្នុងស៊ូនដូចគ្នាដែរតែយើងល្ងាចតិចពេលទៅត្បូងអូខេអញ្ចឹងទី3ល្អមានសូនច្បាស់មានការស្អាតចឹងក៏ឯຫນ້າមួយមាន នោះច្រើននៅទីនេះគេអញ្ចឹងចំពោះរូបមួយនេះគឺខ្ញុំប្រើ aperture 3.5ហើយ ISO គឺខ្ញុំប្រើមួយលើ1600ហើយចំពោះទំហំរូបភាពនោះគឺខ្ញុំប្រើ6000គុណ4000ហើយប្រភេទ جي ហ្វារ៉ោហើយប្រអូតូ focus គឺ manual រូបទី4នេះគឺខ្ញុំថតនៅកោះពេជ្រអញ្ចឹងទីតាំងទៅដែរហើយខ្ញុំគិតថាវាស័ក្តិ okay អញ្ចឹងនៅទីនេះគឺរូបភាពមួយនេះគឺខ្ញុំប្រើ aperture 8 ISO គឺ800ទំហំរូបភាពគឺ6000 x 4000ដូចគ្នាជាប្រភេទ file raw អឺនេះគឺខ្ញុំ flash on ហើយខ្ញុំប្រើ tripod ចំពោះ menu គឺប្រើ auto focusing គឺប្រើ manual ចឹងរូបចុងក្រោយនេះគឺដូចនេះដែរមកតឡេចំពោះមូលហេតុដែលខ្ញុំយកប្រឡងមួយនេះត្រង់ទីតាំងនេះគឺវាមានតឡេមានទូមានពន្លឺភ្លើងអញ្ចឹងទៅហើយខាងក្រោយនេះគឺដងក្រោយនេះពោរពេញដោយពន្លឺភ្លើងមើលទៅចម្រោពណ៌ស្អាតចំពោះរូបមួយនេះគឺខ្ញុំប្រើ aperture 3.5 ហើយ ISO ពលុះសម្រាប់800អូខេតំហំរូបភាពគឺដដែល6000 x 4000 quality គឺ JPEG raw ហើយចំពោះផ្លាស់គឺខ្ញុំបិទវាខ្ញុំអត់ប្រើផ្លាស់ទេខ្ញុំប្រើ tripod មើលទៅត្រង់នេះយើងប្រើចិត្តតែចំពោះពលឺចំពោះយើងគាត់ថាសំរុំมันស្អាតពេកអូខេគាត់តែស្អាតអូខេអស់ហើយចំពោះរូបភាពដែលខ្ញុំបានបង្ហាញនេះជាចុងក្រោយសូមអរគុណលោកគ្រូនិងបងប្អូនទាំងអស់ ได้บานตามรัฐสันงานกับบางไฮรบอกคุณ